សួស្តីបងប្អូនទាំងអស់គ្នាចឹងតាមរយៈវីដេអូនេះចង់បង្ហាញបងប្អូនអំពីរបៀបក្នុងការ add extension កម្មវិធីសម្រាប់ download វីដេអូនេះនៅលើ website មួយចំនួនបាទគឺកម្មវិធីមួយដែលមានឈ្មោះថា Video Octopus ចឹងយើងបើកចូល Google Chrome មកយើងចុច F4 មកចឹង Google Chrome មកបើក Google Chrome មកពេលបើក Google Chrome ហើយយើងមើលកន្លែងនេះកន្លែងចុច3បាទគេ Customize and Control Google Chrome អញ្ចឹងយើង select លើហ្នឹងមួយមកហើយបន្តមកទៀតយើងចូលពាក្យ Move Tool បាទ Move Tool ហើយយើងចាំចូលពាក្យ extension នេះបាទ select លើ extension មកហើយបន្តមកទៀតយើងឃើញកន្លែងនេះគេដាក់ developer mode turn on វាមកហើយបន្តមកទៀតយើងចូលពាក្យ load unpack អញ្ចឹងយើងចូល desktop នេះមកអូខេយើង select លើ Video Octopus នេះមកយើងចូលពាក្យ select ខាងក្រោមនេះបាទអូខេអញ្ចឹងយើងបាន select វាហើយយើងចូលកន្លែង extension មកតិចសិននេះអញ្ចឹងដោយសារកន្លែងនេះវា error តិចយើង select លើពាក្យ error មកយើង clear មកចុច clear all មកអូខេអញ្ចឹងមានន័យថាយើង clear error ហើយអញ្ចឹងយើងអាចប្រើកម្មវិធីនេះបានឥឡូវយើង download វីដេអូមួយយើងចូលកន្លែង welcome aboard នេះមកអញ្ចឹង download វីដេអូណាវីដេអូរបស់នេះយើងចុចផាញនេះមកបាទពេលណាចុចផាញវាឡើងមកចេះ pin not ផាញបាទអូខេបន្តមកយើង select លើហ្នឹងមកវីដេអូ octopus នេះសញ្ញាពណ៌ខៀវអញ្ចឹងយើងចុចពាក្យ download អញ្ចឹងវីដេអូនេះវាមានຂະຫນາດវាគឺ852គុណនឹង480អញ្ចឹងនេះទំហំវាគឺ4.21 MB អញ្ចឹងយើងចុចពាក្យ download មកតទៅទៀតយើងចុច save បាទអូខេបន្ទាប់ពីចុច save ហើយយើងចុចកន្លែងនេះវា download complete ហើយវាឲ្យចុចពាក្យលើពាក្យ save to disk បាទយើងចុច save to disk មកអូខេឥឡូវយើងបានវីដេអូនេះមួយហើយដែលយើងបាន download មិញអូខេនេះជាវីដេអូដែលបង្ហាញអំពីការ download កម្មវីដេអូនានានៅលើ website ដោយប្រើកម្មវិធី Video Octopus បាទសូមអរគុណសម្រាប់ការទស្សនាវីដេអូ